បាទថ្ងៃនេះខ្ញុំមានបទបង្ហាញជូនបងប្អូនបាទអញ្ចឹងបងប្អូនបានទស្សនាវីដេអូនេះហើយកុំភ្លេចបាទជួយ share បាទនិងជួយចូល channel បាទគ្រប់គ្រង channel បាទ Magnetic Smartphone ផងនៅក្នុង YouTube បាទកុំភ្លេចដាក់សញ្ញា subscribe និងបាទដាក់រូបកណ្ដឹងផងអញ្ចឹងតម្លៃនេះគឺពិសេសសម្រាប់ iPhone 6s ដែលមានបាទតម្លៃត្រឹមតែ100និង110ដុល្លារប្រភេទ model នេះមានតែពណ៌ផ្កាឈូកទេបាទបញ្ជាក់ជូនបងប្អូនគឺអេក្រង់ original scan scene សបកស៊ីនបាទអត់មានលក់ម៉ាស៊ីនអត់ដើរអត់ល្អជូនទេបាទគឺ original តែម្ដងហើយLLA ចំតែម្ដងបាទនេះគឺ 16G បាទបញ្ជាក់ជូនអេក្រង់អត់មានកូដអត់មានបាទដូយ៉ាជូនទេគឺ original តែម្ដងអញ្ចឹង 6S នេះលក់ជូនតែ100និង105ដុល្លារទេប្រភេទ iPhone 6S បាទ 6S ថោកមែនតើថ្ងៃនេះអញ្ចឹងបងប្អូនតែតែ6S ហើយគឺម្លែងបារម្ភទៀតហើយដោយសារ model នេះវាមានកាមេរ៉ាច្បាស់ហើយការប្រើប្រាស់វាទលំទលាយច្រើនជាពិសេសគឺវាមាន Easy Touch បាទ Easy Touch យ៉ាងម៉េចបាទគឺអញ្ចឹងបាទនឹង Easy Touch ហើយកាមេរ៉ាក៏ដា scan ក៏ល្អដែរបាទយើងចុច2អញ្ចឹងដឹងតែ scan ដែរហើយបាទអញ្ចឹងតម្លៃល្អសម្រាប់បងប្អូនត្រូវការហើយបានដល់តាមអាមេរិកទៀតចំពោះអេក្រង់គឺ Original ហើយសម្រាប់បងប្អូនដែលត្រូវការតម្លៃបានលក់តាម100និង105ទេបាទ100យ៉ាងម៉េច105យ៉ាងម៉េចបាទគឺបើសិនជាស្អាតហើយនឹងល្អបាទថ្មខានគឺ100ដុល្លារនឹងបងប្អូនយក105មកសំទោសនឹងសម្រាប់បងប្អូនយកតិចតិចលក់តាម100ដុល្លារទេនឹងសម្រាប់បងប្អូនដែលចង់បានតម្លៃបាទមានគ្រឿងសាកបាទផ្ដល់ជូនត្រឹមតែ110ដុល្លារបាទអញ្ចឹងកុស5ដុល្លារលើឆ្នាំងសាកទៀតបាទឆ្នាំងសាកនេះគឺមានអីគេខ្លះមានឆ្នាំងសាកកាសស្រោមនិង screenបាទអញ្ចឹង100និង110ដុល្លារមិនជា100 105 110ដុល្លារមិនជាថ្លៃទេសម្រាប់ iPhone 6s series មួយនេះអញ្ចឹងចង់បានស្អាតតែម្ដងល្អប្រើស្រួលមានគ្រឿងម៉ាស៊ែត110ទេចង់បានស្ទើរតិចតិចតែ100ដុល្លារទេនិង105ក៏មានដែរបាទមានស្អាតតែអត់មានគ្រឿងសាកបាទអត់មានឆ្នាំងសាកនិងស្រោមនិង screen ទេអញ្ចឹង 6s នេះគឺ 16G LLA បាទលក់តែ100និង110ដុល្លារទេអញ្ចឹងបងប្អូនត្រូវការ complete បាទជួយគ្រប់គ្រងនឹងបាទដាក់លេខទូរស័ព្ទនៅខាងក្រោមនេះផងកុំភ្លេចជួយជាវបាទទូជួយជាវទូរស័ព្ទនឹងម៉ាញ់តិចអញ្ចឹងផ្ដល់ជូនត្រឹមតែ100និង105សម្រាប់យក full set កញ្ចប់ឆ្នាំងសាកកាសស្រោម screen 110ដុល្លារបាទមានតែប្រមាណ10គ្រឿងនេះទេអញ្ចឹងបងប្អូនត្រូវការដាក់លេខបន្ថែមបាទបន្ថែមជូនបងឲ្យខ្ញុំផងបាទ100និង105 iPhone 6s 16G ពណ៌ផ្កាឈូកស្អាតទាំងអស់តែម្ដងចំពោះអេក្រង់បាទបញ្ជាក់ជូនហើយបញ្ជាក់ជូនទៀតគឺអេក្រង់នេះគឺ Zen តែម្ដងអត់មានដោះដូរទេបាទតម្លៃល្អ100និង105អញ្ចឹងសម្រាប់បងប្អូនដែលតែងតែគ្រប់គ្រង Page Magnetic Smartphone complete បាទជួយជាវទូរស័ព្ទនឹង Magnetic និង complete បាទដាក់រូបកណ្ដឹងនៅ Channel YouTube Magnetic ផងបាទជួយជាវនឹងទូរស័ព្ទនឹងហាង Magnetic ហងជួយបាទ Subscribe Channel Magnetic ផងអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលត្រូវការប្រភេទiPhone 6s series នេះលក់ជូនត្រឹមតែ110និង105និង100ដុល្លារសម្រាប់បងប្អូនចង់បានតែទូរស័ព្ទអរគុណច្រើនជួបគ្នានៅពេលក្រោយកុំភ្លេចជួយ share ផង